ឡើយគឺថា អូនណា ដោះទឹកអី អស់មួយបងមើលសម្រស់នេះមើល ឥឡូវខ្ញុំសួរសិនឡើងសុខ អូយម៉ែអើយក្មេងតូចទៀតលោកអើយលោកក្រាស់ខ្ញុំហ៎បាទអីក្រាស់ក្រាស់ហើយ មិនក៏ដាក់ឈ្មោះរំរៃរមៀល បានន័យថាដំរីវា ឡើយញ៉ាយក៏បានមួយមកបងប្អូន អត់រមៀលទេ បងអូនដោះមុខ មុនឡើយគឺថា អូនណា ដោះទឹកអី អស់មួយបងមើលសម្រស់នេះមើល ឥឡូវខ្ញុំសួរសិនឡើងសុខ អូយម៉ែអើយក្មេងតូចទៀតលោកអើយលោកថ្ងៃនេះមានអត់បើកថ្ងៃសង្ស័យចាញ់សម្រស់ណៃខ្ញុំសួរ ដឹងអ ដឹងហ្មង នេះទូអីដែរ អត់ដឹងមើលតែស្វៀបខំ ចង់មកកែងគេសុខកំណើតនេះនៅកោះកុងហើយមក លឺល្វើយល្វើយថាអ្នកលក់អង្កែបហ៎លក់អង្កែបបោកហ៎ ឥឡូវឥឡូវឥឡូវយើង ញ៉ាំ ក៏មក រងតែតែងខ្លួនឡើងហើយណា ដំ ស្គាល់ហើយនេះ នេះបាទនេះភ្នំ នេះភ្នំនេះ នេះ ដំរី ដំរីចៅភ្នំដំរីរមៀល មើលមៀល រមៀលវិញបាទ ជុំសក់អត់ព្រមឯងអត់មានអត់ទេមានអត់ទេ ទុកអាច ញ៉េចូលវីដេអូនិយាយពាក្យឲ្យព្រោះស្អាតតិចមើល បងប្អូនចង់សួរថាកវ៉ាន់ណាគេទៅអូ បាទវាស្មុកធម្មតាណា ធម្មតាទៀត បាទតែ like 39 សៅស្រោមែ បងប្អូនសួរ អានេះ ថាកវ៉ាន់ ធម្មតានោះព្យួរព្យួរ0ហ្មងសក់ គេយាយមែន បតោកខ្ញុំពងឆ្ងល់នៅស្មៅនៅនេះគេបាញ់ថ្នាំមិនមែនមិនស្អាតមែនអូមុននេះបងប្អូន ក្រាស់ណាក្រាស់ទៅដោយសារតែ ណ បើ ណ កិ ណណណបានអត់ទេ នៅស្រុកចិនវិញគេហៅថា កក់សាប៊ូលុចងាប់ហើយក្តៅក្រាស់ខ្ញុំងាប់ហើយ ដាក់ហូបឡងប៉ោងនេះខ្វា តរេនតរេនអស់ពីរដុំ ថ្ងៃនេះមកថតរឿងថ្មីនៅអឺវាលស្មៅដែលទើមតែបង្កើតដោយធម្មជាតិ គឺនៅម្ដុំជើងភ្នំដំរីរមៀលបងប្អូនគឺថាឥឡូវគឺផ្ទុះល្បីខ្លាំងមែនទែនហើយបើនិយាយពីទេសភាពវិញបងប្អូនគឺថាស្អាតមើលស្មៅបងប្អូនស្មៅស្មៅដូចបាញ់ថ្នាំអញ្ចឹង គឺស្រស់ស្អាតពេលល្ងាចឡើងឲ្យវិញជាក់ស្រួលបងប្អូនអើយទីហោបងប្អូនអឺចង់មកក្រេបទឹកឃ្មុំ ឬក៏ជួបជុំគ្រួសារមិត្តភ័ក្តិយើងញ៉ាំសាច់អាំងអីជុំគ្នាហើយអឺយើងផឹកទឹកផ្លែឈើបងប្អូនទឹកផ្លែឈើស្រូវសលៃជាក់ជាក់អូបងប្អូនគឺថាជាតិមែនតើនេះយើងក្រៅកាទៀលក្រៅអីហ្នឹងមកហឹមស្អាតណាស់មុននោះខាងនោះទៀតបងប្អូនបាទនេះគឺដោយសារតែពេលថ្ងៃត្រង់ណាបងប្អូនរៀងស្ងាត់ណាបើថាពេលល្ងាចតិចអីមនុស្សច្រើនមែនតើបាទដើររកកន្លែងចតឡានអត់មានទេអញ្ចឹងបងប្អូននៅខេត្តណាបដ ாய் ទាំង25ខេត្តក្រុងដូចជានិយាយទៅខេត្តនៅរតនគិរីកុំភ្លេចមកលេងនេះ ជាពិសេសអ្នកបងប្អូនអ្នកភ្នំពេញដែលគាត់ OK នៅក្រុងយើងអាប់អួរនេះយើងមកលំហែនៅខេត្តតាកែវយើងនេះមិនឆ្ងាយទេតែអត់ដល់100គីឡូផង